គឺសូមពឹងពរលោកបងអ្នកភ្លេងលោកបងអ្នកចម្រៀងបងសូមប្រគំបទស្ដាច់ផ្ទំដើម្បីបំពេអស់លោកមេបាទាំង4ឲ្យបានសម្រាប់សម្រានឲ្យត្រជាក់ចិត្តសិនបាទសូមគោរពអញ្ជើញបងទីសុខសាយកាយព្រះអើយភូមិអើយលើតែណើយអរតមនីអើយលើតែណរតមនីសាយសពអរទុំអើយស្គប់ស្គល់អើយអើយជូនជំនោខ្យល់លោកអើយអើយផាត់ដល់ជាម្ដងម្ដងអើយអូនណាម្ដងម្ដងតាមសូត្របៃចាបៃអើយណាប់សំផងអើយបាយព្រះអើយច្បាំងច្បងបាយព្រះច្បាំងច្បងកុំដកស្ដាច់ញើផ្ទំសាធុសាធុអរគុណលោកបងអ្នកភ្លេងលោកបងអ្នកចម្រៀងណាស់លោកបានច្រៀងលោកបានប្រគំបទស្ដាច់ផ្ទំដើម្បីបំពេអស់លោកមេបាទាំង4បានសម្រាកសម្រានឥឡូវនេះខ្ញុំបាទជាអ្នកមហាក៏សម្លឹងឃើញថាអស់លោកមេបាទាំង4លោកកំពុងតែសម្រានសម្រាកនោះគឺបានយ៉ាងស្កប់ស្កល់បើសិនជាមហាខ្ញុំបាទយកដៃទៅដាស់អស់លោកមេបាទាំង4ឲ្យក្រោកឡើងយកទឹកមលុបមុខខ្ពុលមាត់នោះដូចជាមិនសមនឹងកិត្តិយសរបស់លោកមេបាព្រោះថាពេលលោកមេបាទាំង4លោកបានសម្រាកមានលោកបងអ្នកភ្លេងលោកបងអ្នកចម្រៀងលោកច្រៀងបំពេអញ្ចឹងទេខ្ញុំបាទក៏សូមការអនុញ្ញាតពឹងបងអ្នកភ្លេងបងអ្នកចម្រៀងដដែលទៀតសូមបងប្រគំបទទឹកទុកដើម្បីអញ្ជើញអស់លោកមេបាទាំង4ក្រោកឡើងយកទឹកមលុបមុខហើយខ្ពុលមាត់រួចហើយអញ្ជើញឡើងលើកំរាលទាំង3ថ្នាក់តែម្ដងបាទសូមគោរពអញ្ជើញមកស្មើណេះស្មើម៉ាអញ្ជើញលោកមេបាក្រោកពីសម្រានយកទឹកមលុបមុខណែអណាទឹកអើយ
ទឹកអើយទឹកទុបទឹកនៅក្នុងមលុបគ្មានអ្នកណាហ៊ានបើកក៏លន់ឯជើងលន់ឮក៏ក្រោកគ្មានអ្នកណាហ៊ានបើកមានតែលោកមេបាជាអ្នកទំលាយទឹកទៅណាលោកអើយអើយបើលោកក្រោករួចហើយនៅឡើយសូមគោរពអញ្ជើញលោកឡើងគុំកំរាលទី1ហៅថាកំរាលប្រាក់អើយកំរាលទី2អើយភ្លឺផ្លេកអណាំអរប្រគុណខ្ញុំហើយគឺកំរាលមាសកំរាលទី3ភ្លឺផ្លេកអោភាបន្ទាប់ពីប្រាក់និងមាសគឺកំរាលពេជ្រសម្រាប់អញ្ជើញលោកឡើងគង់ឲ្យសំស័ងយុះអើយសាធុសាធុអរគុណលោកបងអ្នកភ្លេងលោកបងអ្នកចម្រៀងណាស់លោកបានច្រៀងអញ្ជើញច្រងអញ្ជើញអស់លោកមេបាទាំង4បានលើកឡើងលើកំរាទាំង3ថ្នាក់នោះរួចរាល់ហើយក៏សំរុំទៅទៀតអញ្ចឹងទេនៅឡើយតែបុត្រីបត្រាអស់លោកមេបានៅខាងក្នុងកំពុងតែតុបតែងសម្អាងកាយនោះអញ្ចឹងទេខ្ញុំបាទក៏សូមការអនុញ្ញាតគ្រប់អញ្ជើញលោកបងអ្នកភ្លេងលោកបងអ្នកចម្រៀងដដែលទៀតសូមបងប្រគំបទស្រីស្រត្រឡងដើម្បីអញ្ជើញបត្រីបត្រាអស់លោកមេបាចេញមកពីខាងក្នុងដើម្បីបានបាំងឆ័ត្រជូនលោកអ្នកមានគុណបាទសូមគោរពអញ្ជើញមកសាធុអរគុណលោកបងអ្នកភ្លេងនិងបងស្រីជាអ្នកចម្រៀងណាស់លោកបានទុកច្រៀងបានប្រគំបទស្រីសត្រឡងដើម្បីអញ្ជើញបត្រីបត្រាអស់លោកមេបាចេញមកពីខាងក្នុងបានមកបាំងឆ័ត្រជូនលោកអ្នកដ៏មានគុណឥឡូវនេះឃើញថាសម័យខ្លួនទាំងពីរលោកបានបាំងឆ័ត្រជូនលោកអ្នកមានគុណនោះក៏បានសំរម្យហើយដែលលោកមានសម្លេងពីរោះឈ្មោះល្បីសូមលោកច្រៀងកាត់ខាន់ស្លាជូនបត្រាបត្រីលោកឲ្យបានច្រៀងផងសូមអញ្ជើញបាទរួ
យខ្លាចញើយសំនាងកូនអើយឲ្យម្ដាយខ្មាស់គេស្រីសអើយមុខស្រស់អូនណាស្រីសមុខស្រស់អើយលើកមុខអើយម្ដាយខ្ពស់កូនអើយមិនឲ្យម្ដាយព្រួយទេធ្លាប់អោបអើយនៅទ្រូងឥឡូវម្ដាយបែងឲ្យទៅគេកូនស្រីអើយមាសមេកូនអើយថ្ងៃស្អែកបែកហើយធម្មតាកូនកើតនៅមកជាស្រីបីបួនអើយដប់ម្ភៃកូនអើយគ្មានលេចញើយអលឺឡើយបានអើយអើយគង់ឈ្មោះកូនអើយគង់គង់មុខម្ដាយកូនស្រីម្ដាយអើយកូនអើយម្ដាយបានអត់ដូចញើចិត្តណាអត់ទូចស្ដើងអើយអូនណាទូចស្ដើងអំបូអើយយើងកើងកូនអើយម្ដាយកាត់អើយខាន់ស្នាដំឡៃអើយកូនស្រីកូនអើយតាមពូជញើយនៅវង្សាម្ដាយកាត់នៃខាន់ស្លាលោកអើយសំតាមឧត្តមមសាកអើយម្ដាយកាត់ណើយជាទឹកមៀងអោណាកាត់ជាទឹកមៀងអើអើងើឪពុកអើយកូនវៀងថ្លៃលោកកាត់ជាទឹកប្រាំងកាត់តាម៉ើយមេត្រាជីដូនជីតាចងទុកប្រាំងកាត់តាមឧត្តមមកសាំង19ដំឡឹង10ស្លឹងជា4បាតហើយអើយផ្លែឈើ36មុខអើយប្រយ័ត្នណៃមុំមួន
កុំធ្វើធ្វើងើឡើយកាលដើមហើយមិនដាច់ធ្លាប់កូនហើយឲ្យដៃស្រីកាយអើយកូនហើយកូនថ្ងៃស្អែកញ៉ាយបែកហើយកូនណារួមគ្នាយអនឹងប្តីខ្ញុំសូមអើយជម្រាបលោកមហាខ្ញុំអ្នកជ្រៀងកាត់នៃខណ្ឌស្លាប្រគុណមង្គលសួងជ័យខ្ញុំបាននៃរៀបមករាប់សពគ្រប់អស់អើយនៃបើខ្វះហើយខាតក្តីលោកមេបាយប្រុងស្រីបំពេញប្រលឹងកូនស្រីលោកចុងហើយអើងើយបំពេញប្រលឹងកូនស្រីលោកចុងជ័យអងជ័យសុហងសុសុកអងជ្រៀងកាត់ខណ្ឌស្លាបំពេញលក្ខកូនស្រីលោកមេបាពិតមានសេរីសួស្តីជ័យមង្គលសុខសប្បាយមែនអងមែនបើពិតសុខមែនបានអីបន្តសាធុកសាធុកអរគុណលោកបងអ្នកភ្លេងលោកបងអ្នកចម្រៀងណាស់លោកបានជ្រៀងបាត់កាត់ខណ្ឌស្លារៀបរាប់អំពីគុណឧបការៈគុណរបស់លោកឪពុកអ្នកម្ដាយដែលមានចំពោះបុត្រធីតាដើម្បីឲ្យសម័យខ្លួនកូនកំឡោះកូនក្មុំលោកបានយល់ហើយឥឡូវនេះលោកមេបាក៏បានយល់ហើយអញ្ចឹងទៅខ្ញុំបាទក៏សូមអនុញ្ញាតជម្រាបសួរទៅលោកអ៊ំដែលជាមេបាតំណាងដែរទៀតអត្តន័យទី1និងទី2នោះគឺបានចាប់សុខគ្រប់ហើយនៅឡើយអត្តន័យទី3គឺការបំរើលោកឪពុកអ្នកម្ដាយដោយផ្ទាល់ដៃនៅក្នុងថ្ងៃមង្គលអាពាហ៍ពិពាហ៍តើលោកមេបាលោកអនុញ្ញាតឲ្យខ្ញុំបាទជាអ្នកមហារៀបចំកិច្ចកម្មវិធីនេះឬក៏លោកមេបាមានពាក្យអីផ្ដាំផ្ញើដែរទៀនសូមទៀនលោកជៀបសូមទៀនលោកមានប្រសាសន៍បាទសាធុអរគុណលោកមហារីឯអត្តន័យទី3នេះគឺចង់ឲ្យកូនកំមុំកូនកំឡោះនៅថ្ងៃរៀបចំមង្គលការបានគោរពពន្ធាមេត្តាបិតាដោយចិត្តស្មោះនិងបម្រើដោយផ្ទាល់ដៃការគោរពដោយស្មោះនឹងបារើដោយផ្ទាល់ដៃនេះចាស់ទុំដូនតាលោកថាក្រក្រនេះមិនមែនក្រមាសប្រាក់លុយកាក់នោះទេក្រទី1កម្រនឹងកើតធន់ព្រះត្រាស់ក្រទី2កម្រនឹងបានស្ដាប់ធម៌ទេសនាក្រទី3កម្រនឹងបានធ្វើបុណ្យហើយដាក់ទានទៀតកម្រទី4នោះគឺកម្រមានកូនបុត្រាបត្រីឯណាមកគោរពវន្ទាមេត្តាបិតាដោយចិត្តស្មោះនិងបម្រើដោយផ្ទាល់ដៃនោះគឺលោកថាក្រតែថ្ងៃនេះលោកមហាខ្ញុំទាំង4មិនឲ្យកូនកំឡោះកូនក្មុំលោកក្រទេឲ្យលោកមានលោកបាននិងបម្រើគោរពអ្នកមេត្តាបិតាដោយផ្ទាល់ដៃអញ្ចឹងសូមលោកមហាជួយចាត់ចែងតាមការគួរបាទសាធុកអរគុណណាស់ខ្ញុំបាទក៏សូមអញ្ជើញបងអ្នកភ្លេងបងអ្នកចម្រៀងប្រគំបទជ័យទុំបាទyou
ក្រមកមើលស្រស់ងើ
ុកអើយវាលៀបទៅដូចនៅអើយកំឡុងសាច់ឈាមស្រស់បងសូមអរគុណបងសែនស្រស់សំបាទសូមគោរពអញ្ជើញលោកប្រុសលោកស្រីសូមបែរថយក្រោយបែរចំកូនទៀតបាទដងទី3បងអូនសូមក្រាបទាំងពីរអ្នកបាទបាទបាទអញ្ជើញលោកឪពុកបាទសូមមេត្តាឲ្យជួយពរកូនឲ្យសុខសប្បាយសុខភាពល្អរស់ស៊ីបានបានឲ្យចេះស្រឡាញ់គ្នាដល់ថ្ងៃមុខអញ្ជើញសាធុ3ដងបងអូនសាធុ3ដងទាំងពីរអ្នកបងអូនសាធុ3ដងអញ្ជើញហុចមកត្រឡងមកទៀនបងបាទជួយពរឲ្យកូនទាំងពីរស្រឡាញ់គ្នារហូតដល់ចាស់ទុំហើយតារកស៊ីមានបានទៅតាណាចេះយកចិត្តទុកដាក់គ្នាទៅវិញទៅមកបាទសូមបងអូនទាំងពីរថ្វាយអង្គមគាត់3ដងទៀតបងអូនទាំងពីរបាទបាទបាទហើយជិញហើយសូមជួយបែរទៅខាងមុខវិញទៀតព្រោះបាទគ្រប់អញ្ជើញវត្តមានអាដាមលោកកញ្ញាលោកជំទាវលោកប្រុសលោកស្រីមេបាតូចធំទាំងអស់សូមលោកមេត្តាជួយបន្តជ័យខុសអបអរសាទរនៅក្នុងពិធីបាទជ័យយ៉ងជ័យសួងសួរសុកម៉ែនងម៉ែនពិធីកាត់ខាន់ស្លាថ្នាក់ឧត្តមស័កនេះពិតជាមានសេរីសួស្តីជ័យមង្គលសុខសប្បាយម៉ែនងម៉ែនបើម៉ែនបានអីជាបន្ត